ចឹងអានេះកាត់បានស៊ីម៉ាំងពីរដើមកាំបូមសាក់ស៊ីហ្នឹងទៅហ្នឹងហើយចឹងនេះមួយទឹកហ្នឹងអានេះមួយទឹកនេះចាស់អានេះអានេះថោកជាងអានេះចឹងទៅហ្នឹងអានេះចាស់អត់បានដាក់លឺងងុំតិចតិចអីបានហ្នឹងហ្នឹងហើយកាំសង់ខ្មៅបានហើយហើយអានេះអានេះអើយតាដុំយ៉ណានឹងតាដុំយ៉មានជើងកប៉ែនមុខក្រោយព្រោះដោយសារខ្នងនេះខូចអស់ហើយអញ្ចឹងយើងកាត់វាចោល ខ្ញុំទិញយកតែដុំយ៉ទេអញ្ចឹងឈុតកប៉ែនតេឥឡូវយើងបានមួយឈុតទៀតហើយហើយឥឡូវយើងបានឈូប៊ីមកគូបងឈូប៊ីមួយមួយរមកអានេះក៏ស្អាតដែរនេះនឹងហើយក៏យ៉ាងស្អាតដែរអាយ៉ាអាយជាប់ដៃហ្នឹងហើយអញ្ចឹងយើងមានស៊ីម៉ាំងអេស៊ីទ័រមួយទឹកដែរហើយនេះកាត់បានសង់ប៊ិចអានេះយើងយកត្រូវដូរកៅអៅដូរចង្គៀងស្តុបអីចេញហ្នឹងហើយ នេះមានកាត់គ្រីចុងមួយមួយចាំខ្ញុំដូរអាវហ្នឹងហើយដូរអាវដូរចង្គៀងស្តុបមុខក្រោយនេះដៃប្រាំងនេះដូរចោលស្បមុខដូរចោលហ្នឹងហើយអានេះមានពុនកាត់គ្រីអានេះមើយមួយផ្ញើមកឲ្យខ្ញុំមុនហ្នឹងតាំងពីខេត្តកដាលហ៎អេខ្ញុំភ្លេចបាត់ហ្នឹងហើយអញ្ចឹងមើលមួយដែលថាចង់ទិញខ្ញុំអត់ហ៊ានកក់លុយខ្ញុំមុនខ្ញុំយកទៅឲ្យឬខ្លាច ហ្នឹងហើយដែលថាចរចាគ្នាត្រូវម៉ូតូអីចឹងអត់រៀនផ្ញើខ្ញុំមុននេះនេះមើលជាគំរូនេះហ្នឹងហើយផ្ញើមកឲ្យមុនហ្នឹងហើយនេះកាត់គ្រីបិទមុខម្ចាស់ហ្នឹងកាត់គ្រីអឺម៉ាក់គាត់ក៏អត់ហ៊ានផ្ញើមកឲ្យដែរតែដោយសារគាត់ទុកចិត្តយើងផ្ញើមកមុនតែដោយសារគាត់អត់មានប្រាប់ដល់ម៉ូតូបែកអាវបែកអីក៏អត់មានប្រាប់ហ្នឹងហើយ សិននេះបាញ់ថ្នាំអីក៏អត់មានប្រាប់ដល់ពេលអញ្ចឹងយើងក៏សុំចុះគាត់បាន50រៀលទៀតដើម្បីយើងដូរអាវជាហៀងដូរស្តុបដូរអីចឹងណាឯក្បាលនេះនេះអញ្ចឹងដូរជ័រក្បាលនេះហ្នឹងហើយអញ្ចឹងគឺម៉ូតូនេះពណ៌ខ្មៅហ្នឹងកៅអៅខ្មៅវាហ្នឹងហើយអញ្ចឹងមួយមួយមានគ្រឿងមួយទឹកទទួលទិញចូលណាហើយបូមឈប់ប៊ីចូលស្តុកហើយដល់ឈប់ប៊ីបូមភុះហ្នឹងហើយមានខ្មៅនេះខ្មៅមានខ្មៅមានទឹកប៊ិចមានក្រហមហ្នឹងហើយហ្នឹងហើយមានគ្រឿងមួយទឹកអាច chat មកខ្ញុំបានខ្ញុំទទួលទិញចូលគ្រឿងមួយទឹកហើយហ៊ានផ្ញើមកខ្ញុំមុនបានខ្ញុំយកខ្ញុំបញ្ជាក់ឲ្យម្ដងទៀតហ៊ានផ្ញើមកមុនចាំ chat មកបើអត់ហ៊ានផ្ញើមកមុនមកមិនបាច់ chat មកក៏បានដែរព្រោះយើងចរចាគ្នាខាតពេលច្រើនហ្នឹងណាហ្នឹងហើយហើយចឹងបូមឈូប៊ីយើងមិញកាត់បានអសង់មកគូមានបោះ auto មួយដែរហ្នឹងបូមភូមួយទឹកហើយមួយមួយរោក្រហមរយលក់អស់ហើយអាហ្នឹងវគ្គវីដេអូវគ្គមុនលក់អស់ហើយហ្នឹងហើយសាក់ស៊ី Open DKT នេះ DKT មានម្ដើមកម្ម winner winner យើងខ្មៅចេញទៅហើយសល់ពណ៌មាសហ្នឹងអានេះកម្ម Wave S ស្រង់អានោះកម្មឈុតកប៉ែន Wave S ស្រង់មានកប៉ែនអានេះហឹមមានកប៉ែនចង់មានកម្ម auto នេះឈុតកប៉ែនពីស្តុង4នឹងមួយមួយចង់បានតេតងបានហ្នឹងណាអរគុណច្រើន។